អើយវាទិញអីក៏ទិញដែរអានឹងប្រៀបធៀបអីទេអាបើនេះអាវ៉ាន់ដាទិញឡានអាវិទិញនាឡិកាចុះឯងនឹងទិញស្អីហើយអានោះទិញឡាន 30K ជាងអានេះទិញនាឡិកា 30K ជាងហើយចុះអានេះខមមិននឹងទិញអីរាល់ថ្ងៃនេះណាប្រឹងឆ្លោះគ្នាប្រឹងជេរសម្រាយគ្នាទៅមកទៅមក idol អញ idol ឯងអាគេនោះនឹងគេទិញឡានទិញនាឡិកាពាក់30 40ម៉ឺនឯងនឹងរោស្អីនោះឯងមកឲ្យពូវែកញែកអីវាមានលុយវាមិនទិញអាមួយទិញលុយសុទ្ធអាមួយទិញលុយគ្រប់អាវ៉ាន់ដាវាមានវាមិនទិញលុយសុទ្ធអាវិតវាមានលុយដែរវាមិនទៅទិញលុយសុទ្ធដូចគ្នាតែតែឆ្ងល់អីមិនចឹងប៉ាយរិកគាត់ណាអាពីរអ្នកនឹងទិញនាឡិកាទិញឡានសោះទៅឲ្យពូវែកញែកជួយមើលវាថាអាវ៉ាន់ដានឹងទិញឡានសមអត់មិនសមអីវាមានលុយអីមែនទេ បាទ អើតាយើងយើង fan ហ្នឹងតាដាក់ទៅមិនចឹងអាបងយូរ៉ូនៅឯងជួយវែកញែកហ្នឹងវែកញែកស្អីវាទិញលុយវាតាហើយយើងទៅវែកញែកអីអត់ បើឃើញគេបានឲ្យប្រឹងអញ្ចឹងណាបើឃើញគេបានឲ្យប្រឹងគេខំខំឃើញពូខំរងថ្ងៃប្រឹងរងថ្ងៃទាំងអស់គ្នាឃើញគេពូគេប្រឹងឯង បាទ ដើម្បីអីដើម្បីអស់ហ្នឹងហ្នឹងអាអស់ហ្នឹងដែលធ្វើឲ្យពូប្រឹង Ferrari Lambo នាឡិកា Richard Mille ហ្នឹងអាទាំងអស់ហ្នឹងដែលជំរឿពូប្រឹងឲ្យពូខំវាមិនទាន់ដល់ផ្លូវហ្នឹងតែគ្រាន់តែថាបើសម្រាប់ពូក៏វាទៅតិចតិចដែរ ឲ្យក្មួយក្មួយពូជឿជាក់តែធ្វើបានអញ្ចឹងអាពេលវេលាដែលយើងនៅសេះសល់កុំបដ ாய் ពេលវេលាវាជាទៅហើយទៅទៀតមួយថ្ងៃមួយថ្ងៃទៅហើយមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀតអូជីវិតអត់ន័យទេក្មួយភាពមានបានវាអត់មានកើតឡើងដោយចៃដន្យវាអត់មានកើតឡើងដោយសារសំណាងទេទាំងអស់ហ្នឹងគឺកើតឡើងដោយសារការប្រឹងប្រែងទាំងអស់សួរអាជីវិតមុនស្អីគេក្មេងបញ្ចូលទូរស័ព្ទនៅផ្សារសូយ៉ាតាបញ្ចូលទូរស័ព្ទបញ្ចូលក្រៅខេបញ្ចូលរឿងសាច់អីតាអាវ៉ាន់ដាអឺក្មេងកោសដូងនៅផ្សារដើមគោនេះតាអឺឯងមើលមើលចូលពួកអស់ហ្នឹងវាមិនតស៊ូវាមិនប្រឹងប្រែងបានមានរងថ្ងៃហ្នឹងហ៎ហើយពូខ្លួនឯងជាស្អីពីមុនក្មេងលៀងឡាននឹងហើយបានគេឲ្យប្រឹងប្រែងខិតខំមិនអញ្ចឹងឯពូភ្លាវ បើមានទូរស័ព្ទឯងទាំងអង្គុយខមមិនរិះគន់គេបន្តិចអានោះបន្តិចឯងគេប្រឹងណាទម្រាំមកពួកឯងមានបានអស់ដូចដល់ថ្ងៃហ្នឹងណាឡាយទៅចិត្តដល់ថ្ងៃនេះឡាយបិទរដូវកាល Man U មួយ Aston អូថ្ងៃនេះមានកូនខ្មែរយើងម្នាក់ទៅមើលបាល់នៅ Old Trafford ឈ្មោះហូកុងលឹមវាត្រូវជាជាជា friend មកពូដែរហូកុងលឹមថ្ងៃនេះវាទៅមើលបាល់នៅ Old Trafford ហើយគ្នាទៅនោះអត់មានលុយទេទៅនេះតាមរយៈក្រុមហ៊ុន sponsor ទេអត់មានលុយទេណាមានលុយខ្លួនប្រហែលជា50000រៀលទេទៅតែក្រុមហ៊ុនគេ sponsor ទាំងអស់ បាទ ទៅបានតែមួយបាយញ៉ាំបានតែមួយកន្លែងដេកទេហូកុងលឹមហើយមិញអឺពូឆាតទៅវាដែរថាពេលដែលបាល់លេងពេលដែលវាបានចូលទៅ Old Trafford វាអង្គុយ zone ណាវាលើកទង់ជាតិមកពេលហ្នឹងកាមេរ៉ាចាប់ហើយវាថាគេឲ្យយកទង់ជាតិចូលអញ្ចឹងចាំមើលពូចាំមើលពូពូពូតាមដានថាយប់ហ្នឹងដឹងយើងមានកូនខ្មែរយើងម្នាក់ទៅដល់ Old Trafford ចាំមើលកាមេរ៉ាគេចាប់មកគេលោកមានមានរូបភាពហ្នឹងកាត់ឡើងគេលោកថាវាលើកអាវលើកអីទៅកាមេរ៉ាគេឃើញពូភ្លាវថ្ងៃហ្នឹងមានកូនខ្មែរម្នាក់ទៅមើលបាល់នៅ Old Trafford Aston ជាមួយនឹងអឺ Man U នៅអង់គ្លេសឈ្មោះហូកុងលឹមហូកុងលឹមធ្វើម៉េចរៀនបានសិលធម៌និទេសអាពួកអានេះវានៅអត់ចិត្តអត់អស់ចិត្តវាឆ្ងល់ទៅហេតុបានពុកបានសិលធម៌អា វានៅសួរដែរដែរដែរដល់ថ្ងៃហ្នឹងវាសួរថាហេតុអីបានពូបានសិលធម៌អាទី1ពូប្រឹងប្រែងទី2ពូខិតខំទី3ពូសិក្សាស្វែងយល់វាមិនមែនកើតឡើងដោយចៃដន្យទេណាបើឯងកុំសួរថាមិនបានសិលធម៌នេះតិចអាមនុស្សនេះគេឲ្យប្រើខូនេះអញ្ចឹងមកតែពេលកើតមកគេឲ្យប្រឹងរៀននេះហឹមដៃសរសេរភ្នែកមើលខួរក្បាលគិតមាត់ទន្ទិញណាសុចិពលិតោះនេះអាឈួតហើយបាយនៅតែសួរមិនបាននិទេសអាមិនបានសិលធម៌និទេសអាអញប្រឹងអញខំឯងមិនខំផងឯងមកសួរមិនបាននិទេសអាមុខអញ្ចឹងសំនិទេសអាចុះអាណារៀនសូត្រចាំបាច់តែស្អាតឲ្យបានឯងរៀនសូត្រកើតឲ្យឯងប្រាប់មកអញ្ចឹងថាតើឯងស្អាតសង្ហាបានបាននិទេសអាកើតហើយអញនឹងរងថ្ងៃនឹងវាមិនយេអាសនេះឯងក្បាលឯងគុលអស័យឥឡូវឯងយេស៊ូបូនតែប្រាប់បងមូម៉ៅបងឲ្យទៅចូលខមមិនវាសួរឯងជក់អត់មុខនឹងធ្លាប់ជក់មុខនឹងធ្លាប់លុកអូយអត់មានសួរថាពូសង្ហាមកលេះពូពិតជាវីរៈបរោះពូពិតជាយុវជនបន្តវេនមែននៅក្រៅមលុបសន្តិភាពពូធ្វើឲ្យក្មេងៗចំនួនក្រោយដើរតាមពូយកគំរូតាមពូអត់វាសួរឯងឡើងសួរពូជក់ឆ្នាំនៅមកនេះបើមិនជក់ឬក៏លុកដែរនេះអាតៃហោងនេះគ្រូក៏ច្រឡំឈ្មោះទេងាប់អាគ្រូច្រឡំឈ្មោះអាកែដល់ទៅក្រសួងអប់រំនោះអនុរិយកែហើយកែទីឡើងប្រហែលតង់នៅទំនំឆ្លងកាត់យកកំណែវិញ្ញាសាជាផ្លូវការនិយាយច្រឡំឈ្មោះច្រឡំឈ្មោះពូវាដូចអត់មានអីច្រឡំសោះហ្មងនេះណាមិនលីវាទៅណានេះណាមិនលីហើយតែនិយាយអាមិនលីហើយតែមកប្រៀបធៀបអីមួយពងហើយដូចយកពងមកទៅជុលថ្មអញ្ចឹងតែនិយាយមកអាមិនលីក្មេងគ្មានមកកុកអីហឹមហើយតែនិយាយអីជាមួយអាមិនលីអាពៅអើយអាពៅចូលមកពូភ្លាវឃើញពូលេងបាល់ថ្ងៃមុនសុតល្អណាស់ម្សិលមិញមែនក្មួយអូម្សិលមិញអែមកពេលទីសមិញអរគុណពូដែលយកហាងដែលយកបានសរសើរមកធ្វើនៅហាងខ្ញុំនាឡិកាពូប្រហែលស្អាតណាស់សិលធម៌និទេសអាតែការនិយាយស្ដីអន់ណាស់ពូ